ចាអញ្ចឹងបងប្អូនយើងទាំងអស់គ្នាដែលគាត់តែងតែឆ្ងល់ថាអ្នកគ្រូសុជាតាតើPA ហ្នឹងតើមានន័យថាម៉េចហើយបើសិនជាផលិតផលខ្លះអត់មាន PA ទេតើមានន័យថាម៉េចដែរអញ្ចឹងបងប្អូនអញ្ចឹងអ្នកគ្រូក៏សូមលើកយកវីដេអូហ្នឹងយកមករាយរ៉ាប់ប្រាប់បងប្អូនទាំងអស់គ្នាអំពីនិយមន័យនេះ PA តើមាន PA ហ្នឹងល្អអត់អត់មាន PA ហ្នឹងតើវាទៅយ៉ាងណាណាបងប្អូនណាចាអញ្ចឹងអ្នកទាំងអស់គ្នាគឺតែងតែឃើញលើគ្រប់ផលិតផលការពារស្បែកការពារកម្ដៅថ្ងៃគឺតែងតែមានដាក់ថា UV protectionភាគច្រើនគឺមានដាក់ថា UV protection ហើយភាគតិចគឺមានដាក់ថា moisturizer អានេះគឺផលិតផលយើងផ្ទាល់ផលិតផល Danny អញ្ចឹង Danny របស់យើងគឺមានគ្រប់បែបយ៉ាងទាំងអស់ដែលស្បែកត្រូវការក៏ដូចស្បែកចង់បានចាអញ្ចឹងយើងមាន UV protection បានន័យថាមិនបងប្អូននៅក្នុងកម្ដៅថ្ងៃរបស់យើងហ្នឹងគឺយើងរាល់ថ្ងៃដែលពេលព្រះអាទិត្យបើកពុបព្រះអាទិត្យមិនបើកនឹងបងប្អូនណាគ្រាន់តែមេឃភ្លឺហ្នឹងគឺមកជាមួយនឹងកាំរស្មី UVA កាំរស្មី UVB អញ្ចឹងកាំរស្មីទាំងពីរហ្នឹងគឺមានគេហៅថាផលប៉ះពាល់ដល់ស្បែកធ្វើឲ្យយើងមានមហារីកស្បែកបានបើសិនជាយើងដើរក្រោមនឹងដដែលដដែលចាំងដោយសារតែថ្ងៃទៅលើយើងដដែលដដែលណាបងប្អូនអញ្ចឹងដើម្បីឲ្យយើងការពារស្បែកយើងបានមួយចំនួនធំទីមួយគឺស្បែកខ្លួនយើងត្រូវពាក់អាវការពារកម្ដៅថ្ងៃពាក់អាវពាក់ខោដែលមានពណ៌សកមសកមណាកុំពាក់អាវឆើតឆើតក៏ជាកុំពាក់អាវខ្មៅអាហ្នឹងគឺវាស្រូបកម្ដៅថ្ងៃខ្លាំងណាអញ្ចឹងដើម្បីការពារជំងឺមហារីកស្បែកហើយស្បែកមុខយើងដើម្បីការពារកុំឲ្យមានមហារីកតាមរយៈកម្ដៅថ្ងៃហ្នឹងអញ្ចឹងគឺយើងទាំងអស់គ្នាត្រូវតែប្រើគ្រីមការពារកម្ដៅថ្ងៃអញ្ចឹង UV protection នេះគឺមានបានទាំងពីរប្រភេទណាបងប្អូនណាចាបានទាំង UVA បានទាំង UVB ហើយនៅក្នុងហ្នឹងក៏មាន moisturizer ទេបងប្អូន moisturizer គឺបានន័យថាគឺធ្វើឲ្យស្បែកយើងមានសំណើមមិនគាត់ដល់ការពារកម្ដៅថ្ងៃធ្វើឲ្យស្បែកស្ងួតស្បែកក្រើមស្បែកក្រៀមណាចានេះគឺធ្វើឲ្យស្បែកហ្នឹងវាមានសំណើមទៀតអូលគាត់នេះមានអ្នកមកឈៀងកម្ដៅឆាអញ្ចឹងអ្នកទាំងអស់គ្នាដែលគាត់ចង់បានការពារស្បែកពីមហារីកគឺត្រូវបកអាហ្នឹងគឺអត់ខុសណាចាគឺមាន UV protection ហើយ moisturizer ទៀតគឺធ្វើស្បែកនឹងក្មេងជាងវ័យឲ្យមានស្ងួតអត់មានក្រៀមអត់មានក្រើម sunscreen នេះគឺបានន័យថាគឺការពារពន្លឺការពារកាំរស្មីហ្នឹងបានយ៉ាងល្អតាមតម្រូវការដែលយើងត្រូវការចា SPF 50ជាន់ពេលនេះគឺអាចការពារកម្ដៅថ្ងៃបាន 98% ណាបងប្អូនណា98ដល់ 99% ចាអត់មានផលិតផលណាដែលទោះជា SPF ប្រហែលជាន់ក៏ដោយខ្ពស់បំផុតគឺ 99% បងប្អូនអត់អាចការពារបាន 100% ទេឱកាសនៃការដែលយើងរលាករសាថ្ងៃឱកាសនៃការដែលយើងខូចខាតស្បែកគឺនៅតែមានគឺអត់អាចអត់ទាំងស្រុងបានអញ្ចឹងមិនថាមួកក៏ត្រូវពាក់ចេញទោះជាលាបការពារកម្ដៅថ្ងៃក៏ត្រូវពាក់មួកដែរព្រោះសូម្បីតែ SPF 75ជាន់ក៏បានតែ 99% ដែរបងប្អូនអត់មាន SPF ណាបាន 100% ទេពេលនេះគឺបានត្រឹមតែប៉ុណ្្នឹងភាគរយទេការពារពីថ្ងៃហ្នឹងណាចាហើយ PA បូកបូកបូកបានន័យថាម៉េច PA បូកបូកហ្នឹងគឺបានន័យថាសារជាតិដែលការពារស្បែកយើងកុំឲ្យខ្មៅអញ្ចឹងការពារចំនួនមុនគ្រីមការពារកម្ដៅថ្ងៃគឺអាចការពារស្បែកបានពីកាំរស្មី UVA UVB មែនប៉ុន្តែគឺស្បែកយើងនៅខ្មៅយើងលាបទៅនៅខ្មៅលាបទៅនៅខ្មៅបងប្អូនឃើញនៅលើគ្រីមការពារកម្ដៅថ្ងៃយើងពេលយើងទៅលេងសមុទ្រយើងលាបទៅខ្មៅវិញចាគឺក្នុងនោះគឺអត់មានជាតិ PA ទេក្នុងនោះគឺអត់មានជាតិ PA ទេអញ្ចឹងមកស្បែកយើងខ្មៅដោយសារតែកាំរស្មី UVA អញ្ចឹងនៅពេលដែលគេដាក់ថា PA បូកបូកបូកហ្នឹងបូកកាន់តែច្រើនកាន់តែល្អសម័យបច្ចុប្បន្នបូក4គឺខ្ពស់ជាងគេបំផុតប៉ុន្តែបូក3គឺគ្រប់គ្រាន់សម្រាប់ការប្រើប្រាស់ណាចាបូក2និងបូក3គឺគ្រប់គ្រាន់សម្រាប់ការការពារស្បែកកុំឲ្យខ្មៅពីកាំរស្មី UVA អញ្ចឹងបងប្អូន PA បូកបូកបូកនេះគឺបញ្ជាក់សញ្ញាថាសារជាតិដែលការពារស្បែកកុំឲ្យខ្មៅមិនមែនត្រឹមតែការពារស្បែកមិនឲ្យមានជំងឺមហារីកទេណាតែការពារមិនឲ្យខ្មៅបងប្អូនដឹងទេអានឹងអ្នកគ្រូគាត់ថាសំខាន់ណាព្រោះយើងម្នាក់ៗអត់មានតែគេចង់ខ្មៅខុសពីកើតមកឯងចាមានចង់សឲ្យលើសពីកើតមកទៀតអញ្ចឹងបងប្អូនទាំងអស់គ្នា PA នេះគឺសំខាន់គួរសមដែរបងប្អូនណាចាអញ្ចឹងអ្នកទាំងអស់គ្នាដែលគាត់ចង់ដឹងអំពី PA ចឹងឯងបើមាន PA លាបទៅគឺអត់ខ្មៅទេមុខនឹងត្រូវថ្ងៃការពារកម្ដៅថ្ងៃបានអត់ខ្មៅទៀតតែអត់មាន PA ទេគ្រាន់តែមានថា UV protection sunscreen SPF 50ជាន់អត់មានដាក់ broad spectrum អត់មានដាក់អីទាំងអស់បានន័យថាការពារបានកម្ដៅថ្ងៃប៉ុន្តែធ្វើស្បែកនៅខ្មៅដែរអញ្ចឹងបងប្អូនទាំងអស់គ្នាអ្នកគ្រូចង់បញ្ជាក់ថាបងអ្នកគ្រូសុជាតាគឺអត់មានជាតិពណ៌ណាចាជាតិក្អូបក៏អត់មានដែរអញ្ចឹងយើងសម្រាប់សម្រាំងល្អបំផុតគេថា sensitive ធ្វើមិនក្តៅកុំឲ្យស្បែកហ្នឹងវាមានបញ្ហាទាំងថ្ងៃក្រោយដើម្បីកុំឲ្យស្បែកហ្នឹងវាខ្សោយអញ្ចឹងបងប្អូនទាំងអស់គ្នាដែលគាត់ត្រូវការផលិតផលដែលមានគុណភាពហើយខ្សោយល្មមមិនអាចប៉ះពាល់ដល់ស្បែកបានគឺកុំភ្លេចតាក់ទងមកខាងអ្នកគ្រូសុជាតាណាចាអរគុណបងប្អូនទាំងអស់គ្នាចារីករាយថ្ងៃនេះទាំងអស់គ្នាណាបន្តដំណើរជីវិតយើងឲ្យឆាប់ដល់គោលដៅចាជម្រាបលា